ខ្មែរមិនមែនតន់ថ្នាក់សប្ងៃហ្នឹងខ្មែរមិនមែនខ្មែរយើងមិនមែនដល់ថ្នាក់ដើរដើរដើរទៅគេមកកាប់ក្រឹបស្លាប់អូសចូលព្រៃឯណាចង់ទៅណាស្មើណាយប់ម៉ោងប្រហែលក៏បានហ្នឹងអញ្ចឹងចំណុចល្អណាវាច្រើនណាស់តែយើងអត់នាំនេះរលើកទេលើកតែរឿងអាក្រក់អាក្រក់ដូចជាពុះទ្រុងខ្លួនឯងឲ្យក្អែកចោះអញ្ចឹងប៉ុន្តែយើងនាំនេះលើករឿងល្អល្អទៅអូប្រជាពលរដ្ឋយើងសាមគ្គីគ្នាយ៉ាងនេះណាថ្នាក់ដឹកនាំយើងយើងល្អយ៉ាងនេះណាប្រទេសជាតិយើងយ៉ាងនេះណាយ៉ាងនោះណាល្អលើកតែរឿងល្អល្អមកយើងឃើញអារឿងល្អហើយតែរឿងល្អច្រើនយើងប្រឹងប្រែងធ្វើរឿងល្អហិតតែខ្លាំងទៅទៀតមនុស្សសំលុយអញ្ចឹងណាមនុស្សសំស្អាតអញ្ចឹងណាមកកាលណាផ្ទះហ្នឹងភ្ញាក់មកគាត់រៀបចំឲ្យស្អាតទៅគាត់ចេះតែចង់ឲ្យផ្ទះគាត់ស្អាតថែមសម្រាមមកតងគាត់មិនចង់ឲ្យនៅសល់ទេតែបើត្រឡប់បរិយាយហើយចេះតែចង់បរិយាយទៅទៀតឲ្យតែគោកើតជាកំណោសម្រាមអញ្ចឹងទៅយ៉ាងណារឿងក៏ដូចគ្នាដែរបើយើងនាំគ្នាលើកបង្ហាញតែរឿងអាក្រក់អាក្រក់ទេមើលឃើញតែរឿងអាក្រក់ហ្នឹងទៅមិនបាច់ធ្វើអីទេចង់ដែលគេធ្វើល្អល្អហ្នឹងអត់មើលទេនាំគ្នាប្រឹងតែលើកទោសអូសតំណតែរឿងអាក្រក់ហ្នឹងទៅអត់ចំណេញអីទេតែបើសិនជាយើងបង្ហាញតែរឿងល្អរឿងអាក្រក់វាមានហើយតែដោះស្រាយតាមទិដ្ឋភាពជាក់ស្ដែងទៅព្រោះមនុស្សវាមិនអស់អាក្រក់ទេបើអស់អាក្រក់នោះមិនមែនមនុស្សទេគេហៅព្រះដែរដោយសារនៅអាក្រក់ហ្នឹងឯងអញ្ចឹងដោយសារនៅអាក្រក់អញ្ចឹងហើយបានតែយើងរឿងអាក្រក់នាំគ្នាជួយបំបិតជួយបំបត្តិទៅលុបចោលឲ្យអស់ទៅហើយបង្កើតបង្ហាញតែរឿងល្អល្អមករឿងល្អល្អមកជាពិសេសអ្នកសារព័ត៌មានអីក៏ចឹងដែររឿងណាអាក្រក់អាក្រក់អីវាកើតកើតទៅមិនសូវទៅណែអូសដំណើរដើមតងវាវែងទៅវាហិតតែសបោមកទៀតដែរហើយយើងអាណាអាក្រក់ទៅបាត់បង់តាណាក៏ទៅទៅស្រេចតែវាទេតែយើងបង្កើតតែរឿងល្អល្អទៅដល់អញ្ចឹងមនុស្សបើកភ្នែកមកឃើញរឿងល្អដល់តែឃើញរឿងល្អច្រើនចង់ធ្វើល្អគេដែរដល់ចង់ធ្វើល្អគេដែរយូរយូរមនុស្សនាំគ្នាធ្វើល្អច្រើនតែបើសិនទេបើកភ្នែកមកឃើញរឿងអាក្រក់មនុស្សចាប់ដើមគិតមិនមែនអាក្រក់អីតែអញគេអាក្រក់ដែរហ្នឹងចឹងកុំខ្វល់ទៅចេះទៅទៅនឹងមិនរឿងមិនស្រួលណាលោករឿងហ្នឹងរឿងអត់ស្រួលចាំមិនកុំនាំគ្នាសាទររឿងអាក្រក់ហ្នឹងពេកយើងគប្បីធ្វើមនុស្សខ្មុំធ្វើមនុស្សរុយហ្នឹងហើយរោមតែរឿងណាក៏អូបឲ្យផ្អែមបានដែររឿងណាស្អុយអីហ្នឹងហើហួសទៅព្រោះអាហ្នឹងវាមិនមែនសំតែនេះទេណាវាមិនមែនសំតែតាវិនិច្ឆ័យដល់អ្នកដតីទេខ្លួនឯងក៏វិនិច្ឆ័យដែរព្រោះគំនិតខ្លួនឯងវាស្ថិតនៅក្នុងរឿងអាក្រក់យូរទៅវាសុញគំនិតគិតតែក្នុងរឿងអាក្រក់អាក្រក់ស្លាប់ទៅមានមโนវិញ្ញាណធាតុនឹងតោងជាប់ជាមួយនឹងអកុសលកម្មចេតសិកឯណាតោងជាប់ទៅជាមួយនិមិត្តអាក្រក់អាក្រក់ដែលធ្លាប់ជួបដែលធ្លាប់បង្កើតដែលធ្លាប់បង្ហាញនឹងចុងក្រោយមានទ្វាទេវលោកឯណាបើកសុគតិសួគ៌ឯណាបើកបើកតែអបាយភូមិនឹងព្រោះកាយវិជ័យនិងមโนជាប់ជាមួយនឹងរឿងអាក្រក់ញ៉ាំមកសំណាងពោដែលសូមឲ្យយើងពិចារណាទៅនឹងតែគប្បីយករឿងល្អមកដាក់ខ្លួនឬរឿងអាក្រក់មកដាក់ខ្លួនលោកទាំងឡាយដូចច្បាប់ស្រូបទាញអញ្ចឹងណាបើយើងរោមាសយើងជួបតែមាសទេស្ពាន់សណអីយើងម្លងហើយអាហ្នឹងបើយើងដាក់ចិត្តថាយើងរោមាសតែបើយើងតែរកដែកអាហ្នឹងជួបតែដែកយើងរកកលៃតែជួបកលៃដោយលោកទាំងឡាយពេញចិត្តស្រឡាញ់ទិញរបស់កលៃអញ្ចឹងណាតែលោកទាំងឡាយពេញចិត្តតែដិតជាប់ទាំងរបស់កលៃលោកទាំងឡាយសំលុយបានយកទៅទិញតែកលៃមកទេចុងក្រោយ សល់សឹកតែកន្លែងប៉ុន្តែបើលោកទាំងឡាយពេញចិត្តទិញតែមាសតិចច្រើនអាម៉េចក៏ដោយពេញចិត្តនឹងទិញរបស់ពិតគឺមាសលោកទាំងឡាយសល់មាសទីបំផុតសល់មាសចឹងហ្មងអញ្ចឹង បើសិនជាបងប្រុសបងស្រីកំពុងតែមានអាការៈដូចជាអាសាឈឺក្បាលវិលមុខស្វាងភ្នែកអាសាផ្ដាសាយញឹកញាប់ក៏ដូចជាមានហៀសវល់ត្រូវក្តៅក៏ពិបាកត្រជាក់ខ្លាំងក៏ពិបាកអាសាកដាស់នេះគឺជាអាការៈអាឡែស៊ីច្រមុះនេះគឺជាដំណាក់កាលទី1បងប្អូនតែបើសិនជាបងប្អូនមិនទាន់ព្យាបាលទេទុកយូរនឹងវិវត្តទៅជាឫសដូងច្រមុះបងប្អូនអរគ្នា។